អូនអើយយើងអ្នកពិបាកមានកូនណាតម្រាំបានតេស្តពីរចាំដូចគេអញ្ចឹងណាវាត្រូវការពេលវេលាវាត្រូវការការតស៊ូវាត្រូវការភាពអំណត់អត់ធ្មត់បន្តិចប៉ុន្តែយ៉ាងណាអូននៅតែអាចមានបានទេណាគេក៏អញ្ចឹងដែរមុនដំបូងពេលគាត់អត់កូនអូយកាលដល់វេនខ្ញុំដល់តែគេកាលដល់វេនខ្ញុំតេស្តខែហ្នឹងនៅតែអត់មានតេស្តហើយទៀតនៅតែអត់មានតេស្តលង្កភ្នូកចាក៏នៅតែមិនឃើញមានប៉ុន្តែវិលទៅវិលមកគង់ដល់ពេលគាត់មានទេដោយអតិជនផ្ញើឲ្យអ្នកគ្រូនេះសិតតាតេស្តដែលពួកអូបើថាស្រងមកទៀតហ្នឹងមកពេញមកហៀតុកហ្នឹងអានេះសិតតែតេស្តដែលគាត់មានកូនណាពេលដែលគាត់ចាំយូរយូរដោយពួកអូនទាំងពីរនាក់ហ្នឹងដល់ពេលដល់វេលាគឺវាមានហើយតែសំខាន់យើងដោះស្រាយបញ្ហាដែលវារាំងស្ទះហ្នឹងសិនអញ្ចឹងណាឥឡូវអ្នកគ្រូនិយាយពី PCOS ឬក៏ PCOS ដែលអនឯងសួរថាហេតុអីបានជាខ្ញុំអត់កូនអញ្ចឹងពេលដែលយើងមើលទៅនេះឃើញអាសោមពងញីអូនតាំងឆ្វេងតាំងស្ដាំហ្នឹងណាគឺវាមានពងញីទូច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 ដូចដូចគ្រាប់ផ្លែឈូកអញ្ចឹងណាវាមានអញ្ចឹងណាអូនអញ្ចឹងអាពងញីទូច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 ហ្នឹងហើយវាជាហេតុដែលធ្វើឲ្យអូនហ្នឹងលំបាកមានកូនព្រោះនៅក្នុងកសោមពងញីអូនហ្នឹងវាអត់មានមេជីវិតញីមានគុណភាពឬក៏វាបែកឬក៏វាខ្ជាក់មកបកកណៅបានពងញីគេល្អនេះវាមានទូចមានអញ្ចឹងអញ្ចឹងចាបានន័យថាវាមានលេខរៀងរបស់វាទូចធំទុំអញ្ចឹងទៅដល់ពេលអានេះវាធំអញ្ចឹងទៅវាក៏បែកចាវាបែកមក1/3នៃដៃស្បូនដើម្បីរងចាំការបកកណៅឬក៏ជួបមួយមេជីវិតឈ្មោលអញ្ចឹងកាលណាកសោមពងញីអូនទាំងសងខាងទាំងឆ្វេងទាំងស្ដាំវាមានតែអាទូចទូចបែបហ្នឹងបានន័យថាវាអត់មានអីមកបកកណៅបានទេអញ្ចឹងអាជំងឺ PCOS ហ្នឹងគឺជាដើមចមធំបំផុតដែលយើងរកឃើញហើយនាំឲ្យអូនហ្នឹងពិបាកមានកូនហើយជំងឺហ្នឹងហើយដែលអាចធ្វើឲ្យអូនទាំងពីរនាក់ហ្នឹងទី1វាតាក់ទងជាមួយនឹងបញ្ហាសុខភាពអូនអូនអត់មករដូវអូនគេងអត់លក់អូនចាប់ផ្ដើម stress រដូវអូនរាំងពីមួយខែទៅមួយខែអញ្ចឹងណាហើយមួយទៀតក៏វាតាក់ទងជាមួយនឹងអាហារូបត្ថម្ភធ្វើឲ្យយើងនោះដូចថាស្គមស្គាំងអត់កម្លាំងលហិតលហៃញ៉ាំបាយអត់បានអញ្ចឹងណាចាអ្នកខ្លះគាត់ឡើងគីឡូពេកគាត់ធាត់ពេកក៏នាំឲ្យគាត់ហ្នឹងកើតអាបញ្ហា PCOS ឬក៏ពងទឹកទូចទូចនៅក្នុងកសោមពងញីនឹងដែរហើយមួយទៀតតាក់ទងមួយបញ្ហាហ្នឹងក៏ជាសញ្ញាដែលធ្វើឲ្យគាត់ខុសប្រក្រតីដូចមុខគាត់ឡើងមុនឬក៏គាត់ជ្រុះសក់ជ្រុះអីច្រើនអញ្ចឹងអញ្ចឹងសញ្ញាដែលអូនបានប្រាប់អ្នកគ្រូគឺអូនមានសញ្ញាទាំងអស់ហ្នឹងមួយចំនួនហើយពេលដែលយើងមើលអេកូមើលអីទៅហ្នឹងគឺមាននៅហ្នឹងប៉ុន្តែបញ្ហា PCOS ហ្នឹងវាពិបាកនៅក្នុងការព្យាបាលហើយវាជាកត្តាធំមួយដែលនាំឲ្យស្ត្រីអត់កូនហើយប៉ុន្តែជាសំណាងល្អអូនបានរកឃើញបន្ទាប់ពីអូនរកឃើញអូនទទួលការព្យាបាលអូនអត់ធ្មត់អូនព្យាយាមអូនតស៊ូបន្តិចទៅអូនគង់តែមានកូនដូចពួកគាត់ដែលផ្ញើតេស្តពីកម្មនឹងមកឲ្យអ្នកគ្រូទេអញ្ចឹងណាអញ្ចឹងអ្វីដែលអូនត្រូវធ្វើត្រឡប់ទៅវិញទី1អូនមានផ្លូវចិត្តគេថាវិជ្ជមានវិជ្ជមានហ្នឹងបានន័យថាអូនជឿជាក់ថាខ្លួនឯងនឹងអាចមានកូនហើយព្យាយាមញ៉ាំឲ្យបានច្រើនព្រោះអូនគីឡូអូនរៀងទៀបអញ្ចឹងណាអូនព្យាយាមញ៉ាំអាហារព្យាយាមគេងព្យាយាមសម្រាប់បានគ្រប់គ្រាន់ហើយកុំគិតច្រើនពេកបើសិនជាអូននៅបន្តគិតច្រើនរហូតដល់អូនគេងអត់លក់យូរយូរយូរទៅត្រូវប្រើថ្នាំបាញ់ព្យាបាលបញ្ហាគេងលក់ប្រើថ្នាំព្យាបាលបញ្ហាផ្លូវចិត្តអាបញ្ហា PCOS ហ្នឹងរត់តែប្របាក់រត់តែមានអាពងទូចទូចហ្នឹងមកកាន់តែច្រើនព្រោះអីពងហ្នឹងនេះកាលណាវាធំវាបែកខ្ជាក់រៀងរាល់ខែវាខ្ជាក់មួយបាត់ទៅអញ្ចឹងអាផ្សេងទៀតវាធំដេញបន្តគ្នាដល់តែពេលបើអូនអត់ខ្ជាក់អញ្ចឹងអាខែហ្នឹងក៏មានខែក្រោយទៀតខែខែមួយខែមួយខែគឺមានពេញហ្នឹងហ្មងវាអត់មានអាដែលវត្តវាត្រូវបញ្ចេញចោលឲ្យផលិតថ្មីទេអញ្ចឹងណាអញ្ចឹងបញ្ហា PCOS ហ្នឹងគឺជារឿងចម្បងមួយដែលនាំឲ្យអូនឬក៏ស្ត្រីគ្រប់គ្នាគាត់ពិបាកមានកូនដែរហើយបញ្ហាហ្នឹងគឺអាចព្យាបាលបានទេតែទាមទារឲ្យយើងនឹងមានផ្លូវចិត្តល្អហើយអរម៉ូនយើងល្អហើយអូនត្រូវមានភាពអំណត់អត់ធ្មត់នៅក្នុងការព្យាយាមយកកូនហ្នឹងវានឹងអាចមានកូនដូចគេបានហើយអញ្ចឹងកុំអស់សង្ឃឹមណាអូនណាចាហ្នឹងហើយអរគុណច្រើនអូន